អញមកដល់បាត់ដំបងមើលមនុស្សវល់ណាស់ឃើញវល់វល់ចង់ញ៉ាំឲ្យឈាមបាត់ហ៎ម៉ាហើយចង់ដាក់ឲ្យឈាមបាត់អត់វ៉ាឈាមបាត់ម៉ាសំទុំដៃបងធ្លាប់ផងថាមិនដែលមានសង្សារងាប់ហើយបាត់ស្អីគេនេះអងគ្មានបំណងបោកប្រាស់ជីវ៉ាហើយបើជ្រឹងលៀនភ្នែកបាទវ៉ាបាហ៎បាបាមិនបាក់ឈៀងអេងដឹងមិនឯងអញផឹកផឹកបានពៀនបានពៀនអីហ្នឹងអញមកដល់បាត់ដបងភ្លាមអើឯគេកន្លែង3ខុន3ខុនណាឲ្យកង់ឡានអញ4គ្រាប់អញអត់ផ្លាស់អើកង់ថ្មីបីជ្រើងខ្មិចអញផ្លាស់ណាកើតបើ3ខុនលក់កង់អត្រាណាកង់ប្រប៉ាត់បាន់មេឃកង់អញមិនបានអញផ្លាស់អញមិនយកហេអញឆ្ងល់គេជាងព្រោះព្រោះបាទសំឡេងផែមផែមអញជាងទៅសំឡេងប្រៃហ្មងអាឯងដឹងសំឡេងគេផ្អែមហ្មងកាលពីកើតមកម៉ែគេដាក់ស្គរចូលអូអាពេលគេដេញនៅមួយគ្នានឹងគេដាក់ស្គរចូលម្ដងម្ដុំម្ដងម្ដុំហើយដល់ពេលកូនគេកើតមកដល់ពេលកូនគេកើតមកសំឡេងផ្អែមហ្មងអើហើយដូចម៉ែឲ្យឯងដាក់សំបិលម្ដងមកគ្រោះម្ដងមកគ្រោះម្ដងមកគ្រោះកូនមកសំឡេងប្រៃអងហើយកំប៉ិនដឹងពេកអីហើយកំប៉ិនដឹងពេកអញដឹងបានឥឡូវបែកដឹងអញសួរមួយហើយសួរមកអញសួរថាអឺនៅលើក្នុងទឹកចុំនៅលើក្នុងទឹកចុំមកអញអញឆ្លើយមិនចាញ់ណាអញនិយាយវាយមកដល់នៅលើក្នុងទឹកណាហើយសួរមកហើយសួរមកនៅក្នុងទឹកមានត្រីអញនំទឹកមានត្រីហើយមានអីគេហើយមានគូត្រីអីមាត់ធំជាងគេត្រីមាត់ធំជាងគេមានត្រីបាឡែនណាអូខ្លាមខ្លាមអូខអីត្រីបាឡែនបាឡែនខ្លាមមាត់ធំពីមាត់ធំបាឡែនមាត់ធំត្រីចង្វាពីណាចង្វាទូចប៉ិនទូចជាងកូនណៃមាត់ធំអើបាឡែនបាឡែនមាត់ទូចតោះចង្វាអីមាត់ធំហ่าអញនិយាយមាត់ឯងមែនអឺម៉ែអើយអញស្អីអើអញសួរសត្វអីតូចជាងគេសត្វតូចអើសត្វតូចសត្វសុចសុចសត្វតូចជាងគេសត្វអីគេសត្វសុចសុចណោតូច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 យ៉ាងអ្នកអញយ៉ាងអ្នកដែរស្មានអញផឹកហ្នឹងគួរក្បាលអន់មែនគួរក្បាលអញលាង2ដងហ្នឹងអូអាសាដល់លាងហ៎អាអញលាងសាអាស៊ីតឡែងហើយអីអញអញអត់មានអីសួរអញទៀតមែនអញចង់និយាយថាគេអ្នកតារាចម្រៀងគេគ្រឿងព្រោះអើតែសំឡេងចាញ់អញហ៎អត់និយាយចើមអីខេមរៈអីជ្រៀងដាក់នេះ
ចុះអញច្រៀងដាក់កធុនអូអាច្រៀងដាក់កធុនបដែតតាមទឹកអើមើលអាសាមកបត់មកអើអាចង់ដាក់បត់អីអើដាក់បត់អីក៏បានតែថាបត់តែថាខ្លាំងអើបត់នេះហើយបើថានេះទៅបត់ទេបត់ជើងហ្មងណាអាឈៀងពីនេះឯងណាហាឈៀងពីនេះឯងណាអាពីនេះឯងក៏បានហើយឈៀងហើយឈៀងបានឈៀងដែរហាអាឈៀងបត់បត់អីគេហើយគេឈៀងបត់អាគេឈៀងមិញហ៎នេះកាន់ជើងហ៎មែនទេអាគេឈៀងគេលេងដងមកអូបនភូមិមកអើអូអញរឿងញីកាន់ជើងលេងអញលេងហ៊ានហើយហ្នឹងអានេះអានេះអាភូមិអញប្រហែលអាខ្លីអស់លេងហើយមិនចឹងនេះសឹកសោដល់ណាអ្នកម្នាក់ឥឡូវលេងហ៊ានណាអញមិនហ៊ានទេអើចឹងមែនដល់ពេលងាកអញឃើញជើងស្មើញីដល់ពេលដល់ពេលថ្ងៃឡើងដើរអើវាបាត់ឯងបាត់ចឹងកុំញីពេកណោះគឺអញដឹងហើយអញអញខ្លាចតែប្រពន្ធអញរោរឿងរោរឿងគ្រប់ពីលហ្មងអាចឹងហើយយកប្រពន្ធណាអាឯងពងស៊ីពងផកអញទៅធ្វើស្រែធ្វើចំការឲ្យអញទៅធ្វើអីណាណាណាចេះធ្វើអញ្ចឹងបានអញចង់យកប្រពន្ធណាសាញ់អត់យកទេណាប្រពន្ធយកអញដែរសុកចិត្តនៅកន្លោះក្រៀមស្រពិតចុំកុំឲ្យស្គាល់ចិត្តនារីនារីអឺខ្ញុំនិយាយដើមមកដល់មកណែណែហ៎ស្មាត់តែកជឿក៏ប៉ិនផឹកម៉េចហាក់ទៅលេខ្លាំងណាស់ទៅញ៉ែឲ្យចុះស្ដីឲ្យភ្ញៀវដៃចំភ្ញៀវឲ្យភ្ញៀវមកខ្លះហ្នឹងភ្ញៀវមួយថ្ងៃទាំងថ្ងៃផឹកផឹកគ្មានគិតខ្ញុំទេតាហើយចិត្តមួយឆ្នាំមិនដល់បានអីហងបាត់ទៅលេខដឹងនៅណាផងចុះប្តីពូនឯង10ឆ្នាំក្រោយក៏មិនទាន់ផុតទេអាឡៃតែផឹកហ្នឹងហ៎ខ្ញុំមកគេថាយកកូនតាំងខ្លួននៅក្មេងហើយបងកូនតែផឹកចឹងថាមិនមានកូនភ្លេចតែរហូតអីបើឯងយកកូនយកទៅខ្ញុំយកឯងទៅចុំចុះបើខ្ញុំមិនយកឯងមិនមានហ៎វាសត្វធៀបគ្នា5ឆ្នាំទៀតចាំយកក៏មិនទាន់ពេលទុកឱកាសប្តីផឹកសិនទៅមានហើយការបានឈប់ផឹកហ៎ក្នុងដែលដើរណាផឹកតាមផ្ទះហ្នឹងឈប់រហូតហ្នឹងនេះនេះនេះអានអានទឹកអីហ្នឹងក៏លមលមបានហើយវាអានទឹកអានទឹកមកគេដែរបួយណាតែមិនហៅចឹងបានគេឈ្មោះខ្លែងណាអាខ្លែងឯងហ្នឹងគេចឹងដាក់លៀនដូចខ្លែងឯងហ្មងទៅផ្ទះតែសុបាយហ្នឹងណាទៅពេលប្តីប្រពន្ធគេខ្លាប់ហ៎ណែណែណែកុំផ្ទះប្តីស្ដីឲ្យភ្ញៀវភ្ញៀវអានេះមិត្តភក្តិស្មោជីវិតតែភ្ញៀវឯងសំខាន់ជាងខ្ញុំហ៎ឯងមើលខ្ញុំល្អខ្លះផងយីខ្ញុំក៏ខ្លះសុបាយដែរអញនិយាយបាត់ផងហ៎ឯងនិយាយទៅអញមិននិយាយអញមិនបាននិយាយអញបិទបបីឲ្យហែងមានប្រពន្ធណែកុំឆ្លោះគ្នាវាយគ្នាសាធារណៈចឹងហ៎អញក៏មានប្រពន្ធឆ្លោះគ្នាទៅងំដាក់ក្នុងបន្ទប់ផ្លាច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 ់ទៅគ្នាមកម៉ែណែណែអញដល់ក្នុងបន្ទប់ដែលវាយឈ្នះវិញរឿងរឿងគ្រួសារគេកុំមកចាស់ស្ដីបដាអប់រំតែគ្រួសារឲ្យល្អណែនេះកុំដល់យើងអប់រំគ្នាក្នុងបន្ទប់ខ្ញុំចង់ឲ្យអញឈប់ផឹកស្រាសិនអញអត់ដឹងខ្ញុំសោះហ្មងឯងឯងមកគេដឹកការចកខ្ញុំគេកូន3 4ហើយហើយឯងរកតាមក្របគ្មានអញចង់បានកូន5កូន5ឥឡូវហ្នឹងឥឡូវសុំ5ម្ដង5ម្ដងតទៅមួយជ្រូកអញឯងក៏ស្អីគេហាខ្ញុំមិនស្អីមេជ្រូកអញអត់ចង់នៅផ្ទះរឿងចឹងតែអញទៅផ្ទះនៅចឹងអញទៅដែរថ្ងៃហ្នឹងនៅផ្ទះមកខ្ញុំអត់មានទៅណាទេអត់មានអញអញប្តីស្ដីឲ្យញៀវខ្ញុំហ្នឹងតបបាក់ស្អីហ្នឹងឯងបបខ្ញុំហ្នឹងអត់មកហាប្រយ័ត្នខ្ញុំទៅប្រវាក់មួយគេអេឯងខ្ញុំប្រាក់ឲ្យឯងមើលឯងមើលឯងមើលហើអញទឹមខានកន្លះឆ្នាំចង់ប្រវាក់មើលប្រវាក់អើមកចង់ប្រវាក់បើនេះគិតខ្ញុំសោះហ្នឹងឃើញបានខ្លះណែតអើយបាទពីកាហ
ថ្ងៃណានោះជាមួយខ្ញុំវិញឯងមើលមិនឃើញទេគ្រាន់តែបដោបាត់ដបងភឿបងប្អូនឯងចុះមើលឡានអត់ទាន់បាក់ឈឹងទៅទៅណាមកវិញហេវហេវអើយអញក៏ជួបពួកម៉ាក់បងស៊ីមិនបានផឹកស៊ីដល់រហូតហ្នឹងម៉ាក់ម៉ាក់បបាក់បបាក់ឲ្យពួកឯងវ៉ាញ់មកអូពួកឯងឯងបបាក់កូនមកកើតមកទុំមកបបាក់បបាក់មកខែមរាខែមរាឯងទៅជាតែបថុយអូឯងឯងខ្លាចកូនកាត់គេចេះមើលឃើញឯងឃើញខែមរាល្អអារឿងគេខួរស្លាប់ស្អាតណាស់នេះបកលទាំងអល់ចាញ់ខ្ញុំដាច់បាត់ហើយលោកអីលោកអត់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 វិញហើយម្ចាស់ខ្លាយហើយមិននិយាយទេកាហើយគ្នាបាក់តែជាមួយប្តីមកតិចសោះហើយមកតែតែឈាមនៅមានអត់ណាបានប្រារហូតភ្លេចប្រពន្ធអញ្ចឹងបានថាចង់ទៅប្រវាក់មួយគេហ្នឹងណាអូយអត់ថ្មីហោះហើយប្រវាក់ខ្មាស់គេណាអសោតរៀងសោះបន្តិចទៅអត់ទេមានលើកដៃលើកអីណាអូភីមអាអាយដលអូយចាំចូលមកបងចូលមកផ្ទះគ្នាវាខ្ពស់ចឹងហ្នឹងអូយតាមទៀនក៏មិនចាស់ដូចទឹកអីហ្នឹងអីម៉េចហើយមិនល្អស្អីអាម្នាក់ឯងងើងើនេះល្អស្អីអង្គុយញ៉ាំហ្នឹងនេះនេះតែមិនខាងមកដល់ទេឯងអេបើមិនដើរមកស្មាមកដល់ស្មាហោះមកដល់ចុះអើហៅដល់មិនដែរឃើញមកអីឥឡូវសាច់ធៀបឈាមទលុកទលុនណាទលុកទលុនហ្នឹងប្តីមើលមិនឃើញទៀតប្តីមិនមានស្រីអត់ទេថៃចឹងអត់ហ្មងអត់ស្អីអត់ហ្មងអត់យល់ហ្មងអីអត់ស្អីគេអត់នោះអត់ទៅអត់លុតអូអត់នេះហ្នឹងអីអើអត់អើអើអូនិយាយចប់ចាំមកឈួតចឹងឯងពីមុនណោះក៏អត់ដែរប្រាប់ទៅហ្នឹងដល់ពេលអាឡូហើយកូនបួនឯណឹងអើពីមុនដូចហ្នឹងចឹងប្តីមើលឃើញទៅអញហើយធ្វើមកយើអាឡូអើអត់តែឃើញមុខគ្នាវាដាក់អីសាហាវម៉េចអញមានរូបមុនអីយេវាដាក់អូនណោយាយពីថាម៉េចវាដាក់ហ្មងវាដាក់វាដាក់ហ្នឹងម៉េចក៏សាហាវម៉េចចង់យាយថាប្តីគ្នាអត់បាច់ទៅឯងហូបតាមអំបិលជាមួយស្វាយមកយកទៅភ្លឺអត់បានដេកចំមានកម្លាំងទៀតមួយស្វាយហ្នឹងអេខ្លាំងហើយគ្នាខំបើគ្នាយកចិត្តឲ្យដឹងហ៎ម៉េចគេអើយសាច់គោក្លៀនគោយើងពីគ្រឿងបើទាំងអស់នៅតែកេះមិនឡើងມັນបាច់ទេតែស្វាយមួយអំបិលហូឆ្វាច់ចំសាហាវណាស់ម៉ែណាអំបិលមួយស្វាយសោះមិនបាច់ធ្វើឲ្យអូនឆ្វាច់ហ្មងស្វាយមិនរៀកនងអីសោះចំមិនមែនអំបិលមួយស្វាយឲ្យនិយាយអីគេចុះនិយាយនេះទៅណោះអាយ៉ាអីគេយាយគេយាយគេអត់ចូលហ្មងយាយអឺអឺអើចាំឲ្យចូលបាយវាក្លៀនវាដែរយ៉ាងក្លៀនឈួតអីគេតាំងកាសឲ្យអស់មានបាយឲ្យបាយស្មន់ឲ្យហើយអត់តាមបាយស៊ីមិនក្លៀនអីគេនិយាយចូលណៃណានេះរហូតនេះឯងយាយណៃក៏គ្នានិយាយណោះអាក្លៀនដែរក៏ក្លៀនអាក្លៀនឥឡូវគ្រូគ្នាស្គាល់គ្រូនឹងនិយាយពីថាប្តីមិនមើលមុខណាទៅគ្រូនឹងភ្លាមអីកលេចដាក់មកហ្នឹងហើយប្តីគ្នាចូលលក្ខណៈមិនមើលមុខដេកបែកខ្នងមែនទេអើដេកឆ្ងាយពីគ្នានោះចង់20ម៉ែត្រនោះទៅជួបគ្រូហ្នឹងប្រាប់ទៅប្តីធ្លាប់តែបែកខ្នងមកខ្លួនតែមួយវិញហ្មងខ្លួនតែមួយមិនអលាចូលគ្នាអត់អលាចូលគ្នាចង់និយាយថាចិត្តថ្លើមវាល្មួលចូលគ្នាហ្មងអូស្អិតហ្មងហើយណាចុះនិយាយពីថាអស់ទាស់ឥឡូវទៅតាមគ្នាគ្រូនឹងប្រកែហ្នឹងហើយតែទៅតែម្ដងឲ្យវាណាណៃមើលអត់ដល់តែប្តីនឹងម្ដងមកមកI'm not sure if you're going to be able to do that.
ណាស់ហ្នឹងហើយនៅមើលច្បាស់ចេះឋានកដាលក៏ឃើញច្បាស់នោះឋានលើឲ្យព្រៀបនោះអូសួស្តីអ្នកឋានលើវ៉ាវមានឋានប្រច័នអូឋានប្រភពផ្កាយនោះគ្រូស្នេហ៍លបីប្រកាយស្រីស្រីរត់តាមគុំថាហាសោតប្រកាយស័ក្តិសិទ្ធបទុនចិត្តតែប្រពន្ធរត់ចោលបាត់ហើយចឹងបានថាវាបបាក់វាកំឡាំងយើងទៅវត្តចង់រួចលេងចង់ធ្វើគ្រូខ្លះលេងសុំលេងប្តីរត់តាមខ្ញុំមើលយូទូយូទៅថាស្អាតទៅស្អាតទៅដូចដួងប្រច័នពេញបរមីគុណអត់ស្ដាប់ពុកម៉ែយ៉ាសុំកែត្រូវស្ដាប់គ្រូកុំរៀនធ្វើសឹងកុំរູ້កុំគិតគូតែរឿងដើរលេងលេងដើរលេងភ្លេចរៀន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 ថ្ងៃមិនគ្រប់ខិតខំរៀនយកទៀតណារៀនរៀនកុំគេចសាលាមានតែហាកាំងស្រីវាយគ្រាដើរវាយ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 វាយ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 ដារីដេតុនខ្លួនឯងត្រង់តែតំរងតុនខ្លួននៅក្មេងអង្គុយឬមួយឈរលេងយកវិតមែនឈរឲ្យត្រង់ខ្លួនមកញើញឹមសង្ឃឹមជាមិនចាប់ចាប់អវិជ្ជាចាប់ចាប់ចាប់អវិជ្ជាទៅចឹងអាជើមអេអាយរងគប់អញណូកូនណូអាណាអូណូកូនណូហើយអាណាចោលក្បាលអញហ្នឹងណែអត់ទេណូហេណូមាននេះណាបាត់គេល្អត្រឹមត្រូវជ្រឿងខូចបាត់គេអស់ខូចគេអស់អាភ្លើអាភ្លើហ៎ហើយជឿអានោះវាធ្វើមាត់មហមហមកអាយខូចតម្រងបាត់គេអីហូមនឹងបាត់គេបាត់គេកូនល្អស្ដាប់ពុកម៉ែសើបកែស្ដាប់គ្រូហើអាយទៅក្បាលឯងស្អីណាក្បាលឯងស្អីមកជើងដាច់កលឯងលើឯងហ៎ហ្នឹងហើយអានោះអាវុយអីគេចោលក្បាលក្មាអរេនោះអាម៉ាម៉ាណែណែនោះអានោះមិនចោលក្បាលក្មាទេអាជើងតាមគ្នាមកអេតាក់គូឆ្ងាយមែនហ៎អីតាក់គូឆ្ងាយស្អីអូម៉ែចង់បាំងប្តីស្រីគូអាកូនអាកូនអាកូនចាអាជើងមើលភ្ញៀវពលឺលោកគ្រូណាលោកគ្រូណាលោកគ្រូអើយលោកគ្រូជម្រាបសួរអូយខ្ញុំដឹកលោកគ្រូអើយសួរតិចសិនណាលោកគ្រូនិយាយពីថាលោកគ្រូអើយបាទដូចចិត្តណាលោកគ្រូលោកណាស់លោកណាស់ចាខ្ញុំក៏ជម្រាបសួរដែរគាត់គាត់អត់ចាស់ដឹងគេដំណឹងណាស់នេះណាល់នេះលោកគ្រូចិត្តខ្លើមគ្នាលោកគ្រូគាត់ពីលោកគ្រូឯងគាត់គាត់ឯងស្គាល់ណាស់និយាយថាដៃដល់មែនគ្រូដៃដល់មែនហើយកូនគ្រូឯងអីមែនទេមែនទេចាំអើយបំមួយប្រចាំតកូលអញអញ្ចឹងវាយ៉ាងណាសួរសាច់ការភ្លឹបភ្លឹបទៅអើសួរហ្នឹងឯងពីនេះណាស់លោកគ្រូតាំងពីលោកគ្រូធ្វើស្នេហ៍ដាក់ប្តីខ្ញុំនឹងនិយាយពីថាដូចចិត្តដល់ខ្ញុំនាំមិត្តភ័ក្តិខ្ញុំមកប្តីអត់សូវស្រឡាញ់អត់សូវមើលមុខអត់សឹកទៅចិត្តណ៎អើណែលោកគ្រូនោះនេះគួយមកលោកគ្រូប្តីប្តីមួយណាថាអត់សូវស្រឡាញ់ថាប្តីហ្នឹងហ៎ពងើយក៏តើមួយឆ្នាំមិនអត់តន់ទេអាថាប្តីហ្នឹងនិយាយប្រាប់ខ្ញុំមកខ្ញុំមកប្តីខ្ញុំហ៎យកទៅថាឃើញមុខខ្ញុំហ៎ខ្ពើហ្មងហ
អត់ចង់នៅចិត្តហ្មងនឹងមិនហ្មងឥឡូវចង់ឲ្យគ្រូឯងជួយនាងកាន់ស្រែងហីអូអូប្តីមួយណាអូនឲ្យលេងឆាញ់ហ្មងអើសួរប្តីមួយណាប្តីអាក្រូចអូអាក្រូចហ៎ណាស៊ីអត់ទេអរិយអតាក់ស៊ីប្តីគាត់មុនអាចមានពុនណាអត់ទេចង់និយាយថាប្តីភីមតាក់ស៊ីនោះស្លាប់តាត់ហើយបាត់ហើយឥឡូវមកយកក្រោយទៅប្តីក្រោយអើនិយាយដូចគេបាត់អើគ្រូណោះម៉ែអ្នកឯងស្បាត់ឲ្យងាប់មើលណែបើថាឯថាវ៉ាន់ឯអាមួយចោលយកអតាក់ស៊ីនោះក៏វាអត់ប្រយោជន៍ដែរអានឹងកើតផងហ្នឹងលោកគ្រូលោកគ្រូឥឡូវឃើញចាខ្ញុំមកចង់ជួយស្នាលមួយលោកគ្រូអីទេតែគាត់ថាខ្ញុំដឹងគុណលោកគ្រូបន្តបានលោកគ្រូទេចុះអេចុះចាហេអត់ឈួតនឹងគ្រូទេកុំធ្វើបាបទេកុំធ្វើបាបគ្រូខ្ញុំប្រពន្ធគេកុំភ្លើប្រពន្ធគេគ្រូຕົកចិត្តលោកគ្រូអាចើຕົកចិត្តលោកគ្រូគ្រូຕົកចិត្តកុំធ្វើបាបអ្ហាមកឆ្លោះគ្នាចាំកៅកូនសិស្សកុំឲ្យវាដាច់ដល់នេះគ្រូឯងអូយលោកគ្រូកុំធ្វើអញ្ចឹងទុកចិត្តទុកខ្លួនណាលោកគ្រូមិនបាយអូយដឹកបលមកគ្នាអើយអូយបលមកណាអើយគ្រូតាប់អូយសម្លាប់វាចោលទៅគ្រូទុកចិត្តលោកគ្រូទុកចិត្តទុកចិត្តអានរួចថាហើយមិនហ្នឹងណាហាខ្ញុំឲ្យគ្រូឯងជួយអាឡើយតែគេណែហាក់ក៏ស្បាត់ម៉េចណែណែណែមិនរវៃអើគ្រូស្ដាប់គ្រូធប់តាស្ងាត់មានការអីមកមើលវោវោនឹងញ៉ាំទៅដល់ផ្ទះវិញចាក់នេះឡូវហ្នឹងមានការអីចូលគ្រូឯងជួយហ្នឹងណាជួយអីជួយឲ្យប្តីស្រឡាញ់ប្តីអត់ទៅស្រឡាញ់ទេប្តីហ្នឹងផុតតាស្រាគ្រូឲ្យនិយាយតាមត្រង់តាំងពីការឲ្យមិនដែរបានណាមួយគ្នាទេមិនដែរបានមកបៀកទេគ្នានោះអីគេចောင်းហောင်းទៅណោះបាច់បាច់មើលក៏មើលធ្លុះដែរធ្លុះមិនខ្ញុំដល់គ្រឿងក្នុងអីមិនបកកែមិនលោកគ្រូបាច់ទាយឯងគ្រូមើលធ្លុះនេះមិនបាត់នឹងធ្លុះបនឡានដឹងឯងបងមនាងនេះអាចមើលឃើញបជ្រុយគូតពីទេមិនក៏ដឹងថាខ្ញុំបជ្រុយគូតពីអភិមឯងបជ្រុយមែនឯងអាពីតាច្បាស់ណាដឹងណាបកកែអូសាសិតនេះកាលលោកគ្រូកាលខ្ញុំអត់ទាយច្បាស់មើលធ្លុះតាំងពីអៅក្នុងពោះអីណាណែអូយដឹងហើយណូព្រោះគាត់សាហាវហ្មងអីបងមិនសាហាវមិនចុះទៅលើឡានអញពាក់ឲ្យហ៎ស្អីគេថាមិនមិនថាមិនណែណែញៀនញៀនញៀនអូញៀនអូញៀនធម្មតាញៀនខ្លួនឯងហ្នឹងស៊ីបើជឿបើហើយឥឡូវមិនបាច់និយាយច្រើនទេណាចង់ឲ្យប្តីខ្លួនឯងហ្នឹងហើយធ្វើមិនក្តៅតែប្តីខ្ញុំស្រឡាញ់អស់ប្រហែលក៏អស់ទៅណែហ្នឹងណាផឹកស្រាហើយអត់សូវស្រឡាញ់ប្រពន្ធទេលោកគ្រូផឹកស្រាអត់ស្រឡាញ់ប្រពន្ធហើយឃើញមុខប្រពន្ធខ្ពើមហ្នឹងឯងគ្រូមានវិធីឥឡូវយករបស់អូអត់មានអូនក្បាលឯងស្អីគេហ្នឹងលោកគ្រូកឡោអីបាក់កែស័ក្តិសិទ្ធិណាហាមហាមបើកតាមផ្លូវទៅដល់ណាមិនឲ្យបើកលោកគ្រូទៅដល់ផ្ទះពេលប្តីចូលមកស្វឹងស្មៅម៉ានចាំបើកចាំដើមបើកអូអូក៏សូតមុនដឹងដឹងតែថាបើកហើយដឹងតែគាត់ឆ្លាញ់ខ្ញុំវិញណាខ្ញុំធ្វើពិធីពីនេះទៅទៀតអូចាំចាំយើងស្រាត់ខៅអូចាំយើងបើកហ៎បើកស្អីបើកអូអើអាឡូវទៅផ្ទះវិញចុះស្រាត់ខៅកំប៉ុងហ្នឹងសាសិតឡាដឹងដឹងតែបានគេអ៊ីតនេះតោះតោះចេះគ្រូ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 បើបើសាសិតខ្ញុំទិញស្អីមកថ្វាយលោកគ្រូចាំបានឯងណាមកលេងនេះអរគុណចាអូចុះច្រឡំវាច្រឡំយ៉ាងអត់ប្រកែលោកគ្រូលៀនលោកគ្រូទៅលៀនលៀនមកសុខសប្បាយហើយអោយសុខសប្បាយតាថ្ងៃក្រោយចាំអាសាទៅលេងវិញហើយចាំចុងភូមិនេះថ្ងៃណាមករុះរាជើមជើញគាត់ជូនអញទៅកន្លែងជូនទៅប្រកែអីស្គាល់ទេហើយជូនគាត់ណាជូនភ្ញៀវហ្នឹង
ជូនភ្ញៀវណាសាយចុះណាសាយអាចើងហួបដាក់ផ្លូវវាមិនថាខ្ជិលឬការងារស្រែចំការក៏ដោយវាវាធ្វើមកកើតវាអសេះអសោះហ្មងទៅវាខ្សោយហ្មងមករយៈហ្នឹងដូចអត់ជាតិទឹកអីមិនហើយប្រពន្ធយកគៀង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 បើឯងខ្សោយហើយចេះតែខំប្រឹងណាស់មើលមើលតំណាណោះវងតែរហូតអញ្ចឹងបានភ្លេចហ្នឹងណាណែអូយសំរឹកកូនគ្រូជួយកូនចៅបានសម្រេចប្រពន្ធទេណាវ៉ាស្អីគេគាត់នេះនៅហ្នឹងមែនអីនិយាយលេងនិយាយមែនសូមសម្ដេចទៅជួយនិយាយមែនអត់ទៅទៀតដេកបាត់របស់មកយប់នោះឯងណាចុំឯងចុំបែបខ្ញុំខ្ញុំមានកដោឯងខ្ញុំដាក់គ្រាប់បាច់ផ្ទុះអញងាប់នឹងមកអត់ទេកដោដោទៅអីនេះកដោឆ្នាំថ្មីណាចង់មកសប្រាយមែនចង់សប្រាយឯងនេះទេចុំមិនសប្រាយអូកឡាបែបស៊ីឯងថ្ងៃហ្នឹងមកនៅនេះណានិយាយគេកុំលេងចឹងខ្លាំងអញ្ចឹងខ្លាចស្អីស្អីគេនឹងគ្រូអញសមម៉ែអត់ទេកូនក្រអើថាមែនទេស្អីគេត្រីដុតទេថាមែនទេអើត្រីដុតក៏បានតែទាន់ខ្លែមអូអីគាត់ស្អីគេពូការីស្វាតអាហ្នឹងក៏ខ្ញុំមកធ្វើមិនខ្មិចគេលេបតង្គូលលេបតង្គូលឈួតទេគេធ្វើចេះមើលឯកាខ្ញុំមកនឹងកោះលុះទៅផ្លាច់ដូចឯងណាផ្លាច់ទៅធ្វើមកធ្វើមិនអញញ៉ាំមើខ្ញុំញ៉ាំទៅប៉ណ្ណាវញ៉ាំទៅឯងបាត់បង់ជាតិទឹកហ៎មិនអីអញមានជាតិទឹកវិញហើយពុករីស្វិនបំពេញជាតិទឹកយ៉ាងឆាប់លោះបាត់ទឹកហើយតើឯងឥឡូវមកនេះមកឯងអញឡើងផលអីចាំខាងក្នុងពូករីស្វិនពិតជាអស្ចារ្យណាស់ចាំមែនពូករីស្វិនពូករីស្វិនតោះយើងទៅធ្វើស្រែតោះចាំទៅទិញគ្រឿងបន្លាស់ខ្លែង3ខុននោះលោកឯងទៅពូករីស្វិនលួនណាខ្លះអូននៅណានៅណាមានអីគ្រប់ទីផ្សារទាំងអស់តែថាមានកន្លែងគេលក់ដូរគឺមានទាំងអស់គ្រប់ទីផ្សារទាំងអស់មានទាំងអស់ហ្នឹងហើយអីទិញឲ្យខ្ញុំថែមទៀតអង្គហ្នឹងហើយខ្ញុំទិញឲ្យអញចាំទៅយកបងយក10ហ្មងអញចាអរគុណច្រើនអរគុណដល់ក្រុមកម្លាំងរបស់ CBA ដែលបានបង្ហាញជួយទៅឈុតកម្លាំងដល់អស្ចារ្យជួយទៅដល់បងប្អូនដែលទស្សនានៅទីនេះផ្ទាល់សម្រាប់អ្នកខេត្តបាត់ដំបងរួមជាមួយនឹងទស្សនិកជនដែលទស្សនាជាមួយនឹងការប្រគំតន្ត្រីពូការីស្វេតទាំង25ខេត្តក្រុងពេលវេលានៃការប្រគំតន្ត្រីរបស់យើងបានមកដល់ទីបញ្ចប់សូមអញ្ញាតផ្សិតទៅបញ្ចូលដល់ទីបញ្ចូលចង់កដិតចង់ក្រោយ